ំកំណាញ់កំកំណាញ់ស្នាមញញឹមកំកំណាញ់ពាក្យលើកទឹកចិត្តពេលគេធ្វើបានល្អមិនអស់ប្រាក់អីទេតែអ្នកបានបន់គឺបន់មុទិតាប្រែថាចេះរីករាយចំពោះសេចក្តីសុខអ្នកដទៃលើសពីនេះទៅទៀតអ្នកទទួលបានចំណងមិត្តភាពល្អហើយអ្នកឈ្មោះថាបានចូលរួមបណ្ដុះសេចក្តីល្អបន្ថែមព្រោះគេមានកម្លាំងចិត្តនឹងធ្វើល្អបន្ថែមទៀតរៀនត្រេកអរនឹងគេទៅសំពាយបុណ្យគេមានគេប្រឹងប្រែងទើបគេបានល្អកុំចណែនអីមិនបានអ្វីមកយើងទេបានតែក្តៅក្រហាយឥតប្រយោជន៍រៀនផ្ដល់សេចក្តីសុខដល់អ្នកដទៃដោយសន្តានចិត្តល្អបរិសុទ្ធរៀនជួយគេដោយចិត្តករុណាអ្នកមានចិត្តបុណ្យច្រើនសប្បាយចិត្តក៏ច្រើនមនុស្សក៏ចូលចិត្តទេវតាក៏តាមថែរក្សាធ្វើគុណបានទោសអ្នកខ្លះខំជួយគេអស់ច្រើនណាស់ស្រាប់តែទទួលរឿងមិនគួរគប្បីត្រឡប់មកវិញខំជួយគេអស់លុយអស់កាក់អស់ពេលវេលាមិនស្ទើរទេតែចុងក្រោយដល់ត្រើយសោយគុណដាក់បើអ្នកជួយអ្នកដទៃទំលាប់តាំងចិត្តជួយគេដោយចិត្តស្អាតបរិសុទ្ធចង់ឲ្យគេបានសុខមិនចង់បានការតបស្នងត្រឡប់មកវិញទេអ្នកបានបុណ្យច្រើនហើយមិនសូវខកចិត្តទេបើអ្នកធ្វើល្អហើយគេដឹងគុណអ្នកជាបុណ្យរបស់គេ
តែបើគេមិនដឹងទេឬពេលខ្លះគេរមិលគុណដាក់អ្នកថែមទៀតនោះជាបាបរបស់គេចំណែកអ្នកបានធ្វើបុណ្យរួចហើយមិនប្រកាសថាមនុស្សដែលយើងជួយនឹងតបស្នងសងគុណយើងវិញទេតែបុណ្យអ្នកនៅតែជាបុណ្យរបស់អ្នកថ្ងៃណាមួយបុណ្យនឹងឲ្យផលវិញមិនខានហើយអាចជាអ្នកដតីផ្សេងទៅវិញទេដែលជួយអ្នកនោះបើអ្នកជួយដោយសេចក្តីប្រាថ្នាចង់បានការតបស្នងសងគុណមិនសូវបានបន្តទេតែបើជួយដោយអនុគ្រោះដោយចិត្តមេត្តាជួយដោយសុទ្ធចិត្តអ្នកបានទាំងសប្បាយចិត្តបានទាំងបុណ្យច្រើនមានអ្នកខ្លះទៅយើងគ្រាន់តែឃើញដូចថាយើងមានចិត្តស្រឡាញ់ចង់រាប់អានចង់និយាយចង់ប្រស្រ័យគ្នាយ៉ាងហែហាក់ដូចថាស្គាល់គ្នាពីកាលមកព្រោះមានអ្នកខ្លះទៀតមើលទៅដូចថាមិនសូវពេញចិត្តហ្មងអាហ្នឹងបើនិយាយពីរឿងក្នុងវាលវត្តសង្សារនេះវាធ្លាប់ជាប់ឧទាហរណ៍ថាជាបងជាប្អូនជាម៉ែជាឪជាប្តីជាប្រពន្ធអញ្ចឹងទៅយូរទៅត្បិតថាវាបិទបាំងដោយជាតិកំណើតផ្សេងផ្សេងមកដល់ពេលឃើញទៅវាដូចថាមាននិស័យជាមួយគ្នាអញ្ចឹងទៅបើនៅក្នុងហេតុដែលនាំឲ្យបានគ្នាជាប្តីប្រពន្ធនោះមាន2 1ធ្លាប់ជាប្តីប្រពន្ធក្នុងអតីតជាតិមកពុពេសន្និវាសហ្នឹងមានការរួមរស់នៅជាមួយគ្នាទី2បានជួបប្រស្រ័យគ្នាទៅវិញទៅមកហើយបានដូចថាផ្ដល់ផលប្រយោជន៍គ្នាទៅវិញទៅមកក៏ជាប់គ្នាបានជាប្តីជាប្រពន្ធអញ្ចឹងហើយឬក៏ក្នុងករណីខ្លះឃើញទៅហាក់ដូចថាស្រឡាញ់ដូចជាកូនដូចជាក្មួយអញ្ចឹងទៅនៅសម័យពុទ្ធកាលមានតាយាយពីរនាក់នោះឃើញព្រះមកដល់រត់ហេមកអូយព្រះអង្គលោកកូនទៅណាបាត់យូរម៉េះហើយគប់ប្រស្រ័យតាក់តោកគ្នាដូចជាម៉ែដូចជាកូនអញ្ចឹងទៅហើយភិក្ខុសង្ឃចេះតែឆ្ងល់ហ่าព្រះអង្គកែងព្រះអង្គមានញោមស្រីញោមប្រុសនៅឯវាំងនោះមិនក៏មានញោមស្រីញោមប្រុសនៅនឹងទៀតព្រះអង្គសម្ដែងថាលោកតាយាយពីរនាក់ហ្នឹងធ្លាប់ជាម្ដាយជាឪពុកព្រះអង្គ500ជាតិហើយដូចអញ្ចឹងដូចថាចិត្តដិតនឹងព្រះអង្គមែនតែនអញ្ចឹងសូម្បីតែឥឡូវហ្នឹងមិនមែនជាឪពុកជាម្ដាយ
អមែនជាមែនមិត្តឪពុកជាកូនប៉ុន្តែដូចថាចិត្តហ្នឹងវានៅដិតដាមជាប់ចឹងទៅចឹងបាននៅក្នុងធម៌ហ្នឹងព្រះអង្គលោកសំដែងថានៅក្នុងភពផែនដីនេះចក្រវាលនេះមិនដឹងថានឹងត្រូវរកអ្នកណាដែលមិនធ្លាប់ជាប់ជាសាច់ញាតិនឹងគ្នាជាបងជាប្អូនជាម៉ែជាឪម្នាក់ម្នាក់ស្លាប់កោតស្លាប់កោតនោះវាមិនដឹងយថាត្រឡប់ត្រលិនទៅមកជាម៉ែជាឪម្ដងជាកូនម្ដងជាម៉ែចឹងព្រះអង្គមើលទៅគ្រប់គ្នាទាំងអស់សុទ្ធតែជាម្ដាយសុទ្ធតែជាឪពុកសុទ្ធតែជាបងសុទ្ធតែជាប្អូនសូម្បីថាឥឡូវនឹងខាងគ្នាស្អប់គ្នានឹងប៉ុន្តែអ្នកនឹងជាម្ដាយអ្នកនឹងជាឪពុករបស់យើងបើយើងដឹងអញ្ចឹងបើហើយជាគ្មានចិត្តអីនឹងទៅខឹងទៅនឹងជេរគាត់ទេបើទោះជាគាត់ធ្វើអីខុសឆ្គងឆ្គងជាមួយយើងក៏ដោយមានតែទឹកចិត្តអាណិតស្រឡាញ់គាត់ទៅវិញទេអញ្ចឹងបាននៅក្នុងធម៌ព្រះអង្គឲ្យមានការផ្សាយមេត្តានឹងមេត្តាមិនមានប្រមាណមិនមានកំណត់មិនមានដែនទេផ្សាយទៅស្រឡាញ់ដូចជាម៉ែស្រឡាញ់កូនអញ្ចឹងដោយសារយើងមើលដំណើរវាលវដ្តអសង្សាររបស់មនុស្សវិលវល់កើតស្លាប់ម្ដងម៉ែម្ដងកូននឹងហើយសិតទៅធ្លាប់ជាប់ជាសាច់ញាតិនឹងគ្នាហើយមានរឿងអីថានឹងត្រូវចងគំនុំចង់សម្លាប់មនុស្សនឹងបើជាពុកជាម្ដាយយើងសោះនឹងមានរឿងអីត្រូវចង់សម្លាប់ចង់ចងអាឃាតទៅដោយសារតែអវិជ្ជាដោយសារតែកំហឹងបានវាធ្វើឲ្យមនុស្សយើងនឹងអដូចថាមើលស្អប់គុំចង់ទៅសម្លាប់គ្នាពេលខ្លះតែបងប្អូនឯងនឹងជាតិនឹងក៏លែងគិតថាជាបងជាប្អូននោះឆ្លោះគ្នាដើមដីដើមភ្លីអីចឹងទៅវាទៅជាលែងគិតល្អអាក្រក់អាត្មាឮពាក្យញោមប្រុសម្នាក់នោះគាត់និយាយរឿងធ្ងន់ដែរគាត់ថាដល់ពេលដីឡើងថ្លៃមនុស្សរៀងចុះថោកបន្តិចវិញពាក្យនឹងរៀងធ្ងន់បន្តិចវាមិនចឹងទាំងអស់ទេក្នុងករណីខ្លះទេដែលវាលែងគិតពីរឿងបុណ្យរឿងបាបរឿងល្អរឿងអាក្រក់ទៅគិតតែពីរឿងអញខ្លាំងអញឈ្នះអញគ្រាន់បើជាងអីចឹងទៅអញ្ចឹងវាទៅជារឿងធ្វើឲ្យមានភាពកកល្អមិនសក់មិនសានបើទោះជាមានទ្រព្យសម្បត្តិអីនឹងហើយក៏ដោយអញ្ចឹងយើងរៀនពង្រីកសេចក្តីស្រឡាញ់រៀនបើកបេះដូងឲ្យទូលាយរៀនមើលមនុស្សគ្រប់គ្នាទាំងអស់ក្នុងនាមជាបងជាប្អូនហើយក្នុងនាមជាឪពុកម្ដាយរបស់យើងហើយនឹកថាបើឪពុកម្ដាយរបស់យើងមែនណាពីជាតិមុនមកបើគាត់ជាឪពុកម្ដាយយើងថ្វាយគុំយើងអរគុណដែលបានចាំបាច់ប៉ុន្តែវាវល់វល់វាបិទបាំងដោយអវិជ្ជាភពជាតិកំណើតវាភ្លេចភ្លាំងប៉ុន្តែតាមពិតក្នុងធម៌ហ្នឹងគឺអញ្ចឹងមែនព្រះអង្គសំបារមីមកមិនដឹងជារាប់សែនជាតិលានជាតិមកកើតកំណើតជាសត្វនេះសត្វនោះហើយសត្វទៅធ្លាប់ជាឪពុកជាម្ដាយរបស់គ្នាទៅវិញទៅមកអញ្ចឹងគួរតែមានមេត្តាដល់គ្នាទៅវិញទៅមកអនុមោទនា